Number three, you have to help them to see people in the eyes. ចឹងចំណុចទី3គឺយើងជួយគាត់ឲ្យគាត់របៀបនៃការប្រើប្រាស់ការប្រស្រ័យតាក់ទងការប្រស្រ័យតាក់ទងតាមរយៈភ្នែកជាមួយនឹងអ្នកដទៃ They said, but in Cambodia we don't look at our boss on the eyes. បាទចឹងគឺយើងនិយាយថានៅក្នុងប្រទេសកម្ពុជារបស់យើងអាស៊ីរបស់យើងគឺគេមិនមើលប្រធានសម្លឹងមុខចំភ្នែកទេ No, that's not true. បាទកំណត់បែបនេះមិនមែនជាកំណត់ដែលត្រឹមត្រូវទេ I live here 16 years already, so I know. បាទខ្ញុំរស់នៅក្នុងប្រទេសកម្ពុជា16ឆ្នាំហើយអញ្ចឹងក៏ខ្ញុំដឹងរឿងច្រើនដែរ What it means is the higher they are, the less time you spend looking in the eyes. អ្វីដែលយើងគេចង់និយាយគឺចង់និយាយថាបើសិនជាយើងនិយាយទៅកាន់បុគ្គលដែលគាត់មានឋានៈកាន់តែខ្ពស់កាលណាអញ្ចឹងរយៈពេលដែលយើងសម្លឹងភ្នែកគាត់គឺខ្លី With good friend, you can see each other in the eyes longer. With a stranger, a little bit shorter. អញ្ចឹងគឺជាមួយនឹងមិត្តភ័ក្តិរបស់គេគឺរយៈពេលដែលគេសម្លឹងភ្នែកអាចបានយូរបន្តិចជាមួយនឹងមនុស្សចម្លែកដែលគេមិនដែលបានស្គាល់គឺត្រូវតែរយៈពេលខ្លី But with your boss, even shorter. ហើយជាមួយនឹងប្រធានរបស់យើងទៀតគឺត្រូវតែយើងសម្លឹងគាត់មួយផ្លែតបានហើយខ្លីមែនទែន Also, the distance between you and the person you're talking to. បាទហើយក៏ជាកម្លាតមេថាចម្ងាយដែលយើងឈរនិយាយជាមួយគាត់ដែរ Friend can speak very closely, but stranger cannot. បាទអញ្ចឹងមិត្តភ័ក្តិជិតស្និទ្ធពួកម៉ាក់អាចឈរគៀកគ្នានិយាយគ្នាបានប៉ុន្តែមនុស្សចម្លែកយើងមិនអាចនិយាយជាមួយគាត់ឈរគៀកគាត់បានទេ And the higher the person that you are talking to, the bigger distance that you have to keep. បាទហើយបើសិនជាបុគ្គលនោះគាត់ជាបុគ្គលដែលមានឋានៈខ្ពស់នៅក្នុងសង្គមអញ្ចឹងទៅអញ្ចឹងចម្ងាយដែលយើងនិយាយទៅកាន់គាត់ក៏ត្រូវរៀនឆ្ងាយជាងមិត្តភ័ក្តិរបស់យើង Having good self-image is very important, especially when they start looking for job. បាទអញ្ចឹងគឺការឲ្យតម្លៃខ្លួនឯងខ្ពស់របស់មនុស្សគឺជាផ្នែកមួយដ៏សំខាន់ពិសេសនៅពេលដែលយុវជនកូនរបស់យើងគាត់ចាប់ផ្ដើមចង់ដើររកការងារធ្វើ If people looking for job with me and they don't want to look at me in the eyes, they will not get a job. បាទបើសិនជាយុវជនណាម្នាក់ដែលគាត់មកសម្ភាសជាមួយខ្ញុំហើយគាត់ចង់បានការងារធ្វើគាត់និយាយមកខ្ញុំមិនមើលមុខខ្ញុំមិនមើលភ្នែកខ្ញុំគឺខ្ញុំដឹងថាមិនជួលគាត់ទេ Because this person have no self-confidence. បាទពីព្រោះវាធ្វើឲ្យខ្ញុំបានដឹងថាគាត់ជាយុវជនជាបុគ្គលិកជាបុគ្គលម្នាក់ដែលមិនមានទំនុកចិត្តជាមួយនឹងខ្លួនឯង Good health, of course, is important. បាទសុខភាពដែលល្អគឺវាជារឿងមួយដែលសំខាន់ដែរ When the outside feel bad, the inside also feel bad. បើសិនជាខាងក្នុងវាមិនល្អប្រសើរខាងក្រៅក៏វាមិនល្អប្រសើរដែរ It doesn't mean you cannot. Some people, sick people, tend to be very good self-image. បាទនោះមិនមែនថាគឺអត់ទាំងមិនអាចទាំងស្រុងនោះទេពីព្រោះយើងឃើញមានអ្នកខ្លះគាត់រាងកាយគាត់មានជំងឺមែនប៉ុន្តែគាត់ជាបុគ្គលដែលអស្ចារ្យបាន But that require a lot of effort. បាទប៉ុន្តែយើងអាចធ្វើបែបនេះបានត្រូវការកម្រិតនៃការខិតខំគឺខ្លាំងគឺច្រើន Keep good company. បាទមួយទៀតគឺយើងត្រូវតែរក្សាចំណងទាក់ទងមិត្តភាពឲ្យបានច្រើន If your children start joining gangs of bad people, that's a very big problem. បើសិនជាពេលណាមួយកូនរបស់យើងដែលគាត់ខ្សែគប់ជាមួយនឹងក្មេងទំនើងនៅក្នុងសង្គមពេលនោះគឺជារឿងដែលមិនល្អទេ There is a study done in Australia, I think, where when a clever student was put with a group of bad students, the academic performance dropped. បាទការសិក្សាសាស្ត្រជ្រាវមួយគឺបានបង្ហាញនៅប្រទេសអូស្ត្រាលីគេបានបង្ហាញថាបើសិនជាមានកូនសិស្សដែលរៀនបកែម្នាក់ឲ្យគាត់ទៅខ្សែគប់ជាមួយនឹងក្មេងដែលកិច្ចសាលារៀនក្មេងទំនើងមួយក្រុមគឺក្នុងរយៈពេលដ៏ខ្លីលទ្ធផលនៃការសិក្សារបស់កូនសិស្សដែលពូកែហ្នឹងគឺធ្លាក់ចុះ But when children are not so good in school was put together with a good student, very soon the performance went up. បាទប៉ុន្តែកូនសិស្សដែលគាត់រៀនមិនសូវល្អវិញរៀនមិនសូវបកែវិញគាត់ជាកូនសិស្សកិច្ចសាលាអីជាដើមអញ្ចឹងគេឲ្យគាត់ខ្សែគប់ជាមួយនឹងក្មេងដែលរៀនបកែរៀនចូលចិត្តការសិក្សាមួយក្រុមក្នុងរយៈពេលដ៏ខ្លីគឺក្មេងហ្នឹងចង់រៀនសូត្រស្រឡាញ់ការសិក្សាមកវិញ So as parents, it's important for us to know who is their friends. So if they come to our house, then we know. អញ្ចឹងក្នុងនាមយើងជាឪពុកម្ដាយយើងអាចដឹងថាមិត្តភាពនៃចំណងទាក់ទងមិត្តភ័ក្តិរបស់កូនយើងពេលដែលគាត់មកលេងផ្ទះរបស់យើងអាចដឹងថាក្មេងណាដែលកូនរបស់យើងកំពុងតែខ្សែគប់បែបណានោះ So give them praise, and people with high self-image, easy to praise other people.
ចឹងគឺយើងផ្ដល់នៅការសរសើរទៅអ្នកដទៃផងដែរគេថាបុគ្គលដែលមានការឲ្យតម្លៃខ្លួនឯងដ៏ល្អគឺគាត់ងាយផ្ដល់ការសរសើរទៅអ្នកដទៃ So teach our children to help to praise other people. បាទចឹងយើងបង្រៀនកូនរបស់យើងឲ្យគាត់រៀនសរសើរមិត្តភ័ក្តិរបស់គាត់រៀនសរសើរអ្នកដទៃផងដែរ Again, this is a lot easier than we think because there's always a lot of opportunity where they can praise the sister or praise the brother. សាជាថ្មីម្ដងទៀតមានថាគឺកូនរបស់យើងគាត់ក៏មានឱកាសច្រើនហើយនៅក្នុងជីវិតត្រង់ថាគាត់អាចសរសើរបងប្អូននៅក្នុងគ្រួសារគាត់អាចសរសើរមិត្តភ័ក្តិរបស់គាត់ណាម្នាក់ So sometimes my children start to criticize their friends. បាទគ្រាន់ពេលខ្លះកូនរបស់ខ្ញុំគឺគេចាប់ផ្ដើមរិះគន់មិត្តភ័ក្តិរបស់គេ Then I said, okay, but what's good about them? Can you think something good about them? បាទប៉ុន្តែសារជាថ្មីម្ដងទៀតគឺខ្ញុំតែងតែរំលឹកកូនរបស់ខ្ញុំថាឥឡូវយើងមើលមិត្តភ័ក្តិរបស់យើងដែលយើងរិះគន់នេះតើអ្វីជាចំណុចល្អដែលគេមាន And then when they start, they cannot stop because there are really a lot of things good about their friend. បាទពេលដែលគាត់ចាប់ផ្ដើមផ្ដោតទៅលើអ្វីដែលជារឿងល្អមិត្តភ័ក្តិដែលគេមានគឺគាត់រៀបរាប់បានយ៉ាងច្រើនមិនអាចបញ្ចប់បានទេ Learning many different things improve their self-image tremendously. បាទរៀនសូត្រនៅចំណេះដឹងដែលថ្មីផ្សេងឲ្យបានច្រើនវាជាកត្តាជំរុញឲ្យកូនរបស់យើងនឹងគឺមានការឲ្យតម្លៃខ្លួនឯងដ៏ល្អប្រសើរ Help them to enjoy reading. បាទយើងជួយគាត់ឲ្យគាត់រីនៅក្នុងការអានសៀវភៅ And then discuss. បាទ Make them tell you what the story is about. ហើយអាចថាយើងពិភាក្សាគ្នាអញ្ចឹងហើយឲ្យគាត់និយាយប្រាប់យើងមកវិញជាឪពុកម្ដាយនឹងអំពីរឿងឬក៏អ្វីដែលគេបានអាននៅក្នុងសៀវភៅនោះ Make them learn things like taekwondo or karate or judo. បាទឲ្យគេរៀនសូត្រមេរៀនផ្សេងដែលគេមិនបានរៀននៅក្នុងសាលារៀនដូចជាគេរៀនក្បាច់គុណ taekwondo karate do ឬក៏ judo ជាដើម Amazing what things like karate and judo and taekwondo do to your self-image. បាទនេះគឺជារឿងមួយដែលសំខាន់មួយទៀតដែលថាពេលដែលក្មេងហ្នឹងក៏មានចេះក្បាច់គុណដូចជាtaekwondo karate judo គឺអាចធ្វើឲ្យគាត់មានការឲ្យតម្លៃខ្លួនឯងខ្ពស់ល្អមកវិញ It gives you a lot of confidence. បាទពីព្រោះជួយបង្កើនទំនុកចិត្តរបស់គាត់កាន់តែខ្លាំង With confidence, you're not afraid. When you're not afraid, you don't hate anymore. បាទជាមួយនឹងទំនុកចិត្តគឺធ្វើឲ្យយើងមិនមានការភ័យខ្លាចពេលដែលយើងអត់មានការភ័យខ្លាចក៏យើងមិនត្រូវស្អប់នរណានោះដែរ You don't need to be angry anymore when you're not afraid. បាទហើយយើងមិនចាំបាច់ត្រូវខឹងទៅលើអ្វីឬក៏ទៅលើចំពោះនរណាទេព្រោះយើងមិនមានការភ័យខ្លាចនោះ Save money for children, no need to buy land. បាទអញ្ចឹងសម្រាប់កូនគឺឲ្យគាត់បង្រៀនគាត់ឲ្យចេះសន្សំលុយមិនចាំបាច់តែគាត់ទៅទិញសំរហូតដល់ទិញផ្ទះទិញដីទេ But if you can afford it, you can buy land for them and make sure that they put some money every week to it. បាទប៉ុន្តែបើសិនជាយើងជាឪពុកម្ដាយដែលមានលទ្ធភាពអញ្ចឹងយើងអាចទិញដីទុកឲ្យកូនប៉ុន្តែជាចំណែកមួយជាលុយសន្សំរបស់កូនដែរ But if you cannot do that, what you do is just have a little, those piggy bank that put the money in it. បាទឬក៏យើងអាចមានវិធីមួយទៀតយើងឲ្យគាត់សន្សំលុយយើងទិញកូនជ្រូកមួយមកហើយឲ្យគាត់ដាក់ណាជារៀងរាល់សប្តាហ៍ Little thing like that will improve their self-image because they have money there. រឿងរ៉ាវតូចតាចបែបនេះអាចជួយបង្កើនការគោរពការឲ្យតម្លៃខ្លួនឯងការពេញចិត្តចំពោះខ្លួនឯងកាន់តែប្រសើរឡើងពីព្រោះយើងដឹងថាយើងមានលុយតិចតួចមកល្មម Make sure they know that mistake is okay. បាទហើយធ្វើឲ្យប្រកាសថាពួកគាត់គិតតែកំហុសវាគឺជារឿងដែលធម្មតា So they give themselves permission to fail, to make អញ្ចឹង mistakes. ឲ្យគាត់នឹងគឺគាត់ចេះផ្ដល់ការអនុញ្ញាតឲ្យគាត់ខ្លួនឯងគឺហ៊ានធ្វើការបង្កើតកំហុស So last week, like I said, my son tested for higher belt in taekwondo. He failed, but it doesn't bother him. បាទប៉ុន្តែដូចខ្ញុំជម្រាបជូនកូនរបស់ខ្ញុំកាលពីខែមុនគឺគាត់ប្រឡងតៃក្វាន់ដូប៉ុន្តែគាត់ចង់បានខ្សែក្រវ៉ាត់ប៉ុន្តែគាត់បែរជាធ្លាក់បរាជ័យមកវិញមិនទាន់បានអញ្ចឹងកូនរបស់ខ្ញុំគឺមិនមានអារម្មណ៍រំខានបបាក់ចិត្តអីទេ He didn't feel shame. He does បាទ not. ហើយគាត់មិនមានអារម្មណ៍ខ្មាស់គេការដែលគាត់មិនបានខ្សែក្រវ៉ាត់ហ្នឹង Now this is number 10 is very important. បាទហើយនេះគឺជារឿងមួយដែលសំខាន់ទៀតទី10 Children tend to do things and then stop before they finish. ក្មេងខ្លះគឺគាត់ចូលចិត្តធ្វើកិច្ចការងារអ្វីមួយធ្វើបានបន្តិចឈប់ធ្វើបានបន្តិចឈប់ They start another one and they stop. They start another one. They stop before finish. អញ្ចឹងគាត់កិច្ចការចាប់ផ្ដើមរកកិច្ចការងារថ្មីគាត់ធ្វើមិនទាន់បានធ្វើមួយផ្លែតគាត់ក៏ឈប់គាត់រកការធ្វើកិច្ចការងារថ្មីមិនបានចប់ផងគាត់ឈប់ទៀត Nothing reduce our self-image to have nothing, do many things not finish. បាទគ្មានអ្វីដែលជាកត្តាកាត់បន្ថយការឲ្យតម្លៃខ្លួនយើងគឺធ្លាក់ចុះលឿន
đôi ở vây để dương thưa cái cha nghe vây mũi đây vì mà bạn chọc trong chọc đào nữa đi So help them, advise them and encourage them to finish no matter what it is. bản chất cứ dương tới chụp lên lướt tới chất ở quạt cứ thứ mấy ở quạt thưa vây mũi chui quạt ai bánh chọc cây ca để quạt bàn thưa I always say to my children, you don't have to like it, but you have to finish it. trong tayแต่เราเอาว่าเราโกนเราบอกtrong thàโกนมันจะไม่ถือแต่โจchất vì cây ca nghe để con cặp bông thưa thế và thấy bảo con thưa cây ca nghe vây mũi thử bánh chọc với Said, oh, did you finish the book? Oh, no, I don't like it. มันจึงคือชมสูตรโกนอ่านสะเพยจอมเนื้อก็เท่าอ่านมันจอบได้ปีโปรชมมันโจจัดสะเพย I said, I didn't ask you whether you like it or not. I asked you whether you finish or not. จึงพวกสูตรป้าสูตรทำมันเป็นโกนอ่านสะเพยโกนโจจัดได้đượcอดป้ามันสูตรเช่นนี้ป้าจองสูตรตาโกนบานอ่านจอบให้หรือเนอ This is a failure habit. When you try something, stop because you don't like it. You try something else, stop. Then your life is continue of skeletons of thing that you did not finish. ป้าไม่ท่านั่นคือจะต้องรอปราชัยแต่บอมเลยยังมุ้ยเดี๋ยวทำมินนะครับก็เพื่อcây ca nghe ở vây mũi mình toàn cho phóng chụp được còn chắc rằng cây ca nghe ở vây mũi thay tiết mình toàn cho phóng chụp được nhưng mà chỉ vứt ở bao con nó cứ xuất tế cây ca nghe để con thưa mà bàn chọc trong chọc đa nó không chỉ vứt. One of the best thing we can help our children is to make sure they finish what they started. Chứ cứ ở vây mũi để những ai chui cô rồi bây giờ bán chưa chơi và cả ta cô rồi bây giờ thưa cây ca nghe ở vây mũi từ té ban bánh chọc cây ca nghe nu. So they want to start taekwondo. I said, well, before I say yes, you promise me you finish it. Bà, nhưng p để con bảo trong kỳ trong hát tay phản đấu, cực trong vậy thằng muốn p để bà ai cấp hiệp ở con riến, chứ cứ xôm son này tháp, xôm pichana tháp p để dương thưa thời tại bánh chọc. Want to learn guitars? Fine. You promise me you finish it. Bản chân về trong riêng guitar thiết, ok, bàn mình bánh hàn thế, đấy bảo con p để con riến cứ riến ở chọc trong chọc đàm. Then when they get tired, you encourage them. Bà hãy p để con bây giờ mình làm đi hot đây bạc là muối cái dương chui chùm rồi lướt tới chất con bây giờ mình thành thiết. Teach your children to use positive word. Và bên riêng con bây giờ ở con riêng prao pi vitamin mà đọc lúc này. So even if they never finish everything, teach them to speak in the positive term. Like they talk to themselves, I always finish whatever I started. Bản chân cứ p để con mình toàn thưa vậy môi cái đó cái dương gọi con mình cầm được vitamin xanh để chỉ clear vitamin này con ai này vậy thá cái ca nghe ở đây là lại để cho bạn thưa cực trong tay đây bên trong về. When they keep telling themselves, I always finish what I started, it becomes permanent habit in their mind. Và p để con chấp ram này gì thà ở trong tay đây bên trong cái ca nghe ở đây được cho bạn chấp ram chân du tư bậc cái chỉ tầm loa mũi cứ tầm loa này cả cất nơi trong chi vật bảo kê. Number 12, also, we have to help them to understand that the mistake that they make in the past is already gone. Chính cứ bằng riêng con mũi tiết trong thà p để con miên cầm ho capi ở đây cá capi một nút cứ vì bàn rầm lon pot ở hơi. Some parents actually make the children worse by keep reminding them what they did in the past. Miên ở phục này mũi chấm nón cứ con thổi cô bảo con canแต่ miên phíp ở cọ thun thua từ tiết cứ ở phục này khác cứ con chắp ở cầm ho capi môn để con thổi con nữa rầm lơ con mà đòn hai mà đòn tiết đài. What past is past. Chính chứ chăm tha ở tây đại cá vi chỉ riêng ở tây đại cá. Some mother said, you know, when I give birth to you, it was very painful, and you're not grateful to me. Bản chân đôi chiều bụng đôi mà đai khác con thì gì thì càng con thà con ấy đăng ấy, cả vì con ấy cao đó, ngay con ấy cao cứ thua con ấy thua mà chui chập chẳng lằng. You make me fight with your father all the time. Con ấy nó cứ thua đồng khan mà cứ oi man chui cho môi nó phải cропé về. That's gone. Bản chân tê ở đứa người ta cao nó vì hô hơi. Focus on what we want, the behavior we want from our children, not what we don't want in the past, because that's not important anymore. Bắt đầu từ lứa ở quấy chạy cặp cái để dưới trong ai cô rồi bây giờ cái min là ở xa nu, chỉ cả để dưới bắt đầu từ lứa ở quấy chỉ đưa tại cá, phụ hắn nó vì hút cả lòng hút tại hai. We have to teach them to communicate. Mà chân mấy mươi tiết cái dưới trời chui bởi đến con ở con chết với cả bắt sải tết tổ. To get what they want. Đầm bầy chỉ cả sải ban ở quấy chỉ để con chỉ cô đại để con chẳng bàn. Sometimes children, when they want something, they start to. I say, stop. I cannot hear what you want. Can you communicate properly? What is it that you want me to do? Mà phụ về không anh cái lá, về để con trong ma nào vậy mũi dây máu nó mình sẽ bảo thế đôi chỉ trong dùng pe im tĩnh mình đằng
ប៉ុន្តែសម្រាប់ខ្ញុំគេថាអូខេកូនជប់សិនបើកូនចង់បានអីនិយាយស្រួលបួលឲ្យបើប៉ាអត់លឺថាកូនចង់បានអីទេ Because if we give them result for speaking like that, they will continue speaking like that. ពីព្រោះបើសិនជាយើងឲ្យលទ្ធផលទៅលើការនិយាយបែបហ្នឹងនោះគឺគាត់នឹងបន្តនិយាយការប្រស្រ័យតាក់ទងបែបហ្នឹងតទៅទៀត If they understand that the only way I got result is by communicating clearly. បាទប៉ុន្តែពេលដែលយើងឲ្យគាត់យល់ថាខ្ញុំនឹងឲ្យរង្វាន់នៅពេលដែលគាត់ធ្វើការប្រស្រ័យតាក់ទងច្បាស់លាស់ជាមួយខ្ញុំ I always also remind my children all the time there is a difference between what you want and what you get. បាទអញ្ចឹងគឺខ្ញុំជម្រាបជូនកូនខ្ញុំតែងតែប្រអវ៉ាដល់កូនរបស់ខ្ញុំថាអំពីភាពខុសគ្នារវាងអ្វីដែលកូនចង់បាននិងអ្វីដែលកូនទទួលបាន That's a big difference and they should understand that. បាទអញ្ចឹងគឺត្រូវតែវាខុសគ្នាឆ្ងាយណាស់យើងត្រូវយល់អានឹងឲ្យច្បាស់ Now, one of the best way to help our children to develop healthy self-image is to teach them to help somebody less fortunate than they are. បាទអញ្ចឹងវិធីមួយទៀតដែលយើងអាចជួយឲ្យកូននឹងគាត់ជាក្មេងដែលមានការឲ្យតម្លៃខ្លួនឯងនឹងមួយដ៏ល្អយើងទៅបរៀនគាត់ឲ្យចេះជួយក្មេងណាដែលអភ័ព្វជាងខ្លួនគាត់ទៀត There are many children around the town that need help. បាទមានក្មេងៗជាច្រើននៅក្នុងទីក្រុងនេះទីរំខានមួយគឺគេត្រូវការគេទាមទារត្រូវការជំនួយពីអ្នកដទៃ Start them into a project where they can collect money or do something to help these people. បាទអាចថាយើងបង្កើតជាគម្រោងមួយតូចឲ្យក្មេងៗមួយក្រុមរបស់គាត់គឺប្រមូលថវិកាឬក៏ប្រមូលរបស់របរប្រើប្រាស់លេងហ្នឹងដើម្បីផ្ដល់ទៅអ្នកដែលគាត់ក្រីក្រ And then you can see the self-image went up. បាទពេលនោះយើងអាចមើលឃើញការឲ្យតម្លៃខ្លួនគាត់គឺល្អប្រសើរឡើង For example, Boy Scout or Girl Scout or Red Cross. បាទឧទាហរណ៍ដូចជាការក្បាលក្រហមជាដើមដែលយើងអាចជួយបាន Number 15 is you have to help them to develop goal for the future. បាទចំណុចទី5គឺយើងជួយឲ្យក្មេងនឹងគាត់បង្កើតគោលដៅសម្រាប់ជីវិតផងគេ Nothing more motivating to have some purpose in life. បាទគ្មានអ្វីដែលជួយជំរុញលើកទឹកចិត្តរបស់យើងខ្លាំងជាងការដែលយើងមានគោលបំណងច្បាស់លាស់នៅថ្ងៃអនាគតទេ And then the mission is when they get older. បាទហើយពេលសកម្មនៅក្នុងជីវិតរបស់គេពេលដែលគេមានអាយុធំទៅបាទគេ They're still young, no need for that. ពេលដែលកូនរបស់យើងនៅក្មេងនៅឡើយនៅកុមារនៅឡើយមិនចាំបាច់ទេបាទ Number 8, they have to start taking responsibility slowly as they get older and older. បាទចរិតលក្ខណៈទី8គឺជួយឲ្យគាត់នោះគឺមានការទទួលខុសត្រូវបន្តិចដងតាំងពីគាត់នៅពីក្មេង When they're 3 years old, 4 years old, responsibility is just putting the toys back in the box. ពេលដែលកូនរបស់យើងអាយុ8ឆ្នាំការទទួលខុសត្រូវរបស់គេពេលដែលគេលេងរបស់របរហើយគឺគេត្រូវតែប្រមូលអានឹងទុកវិញតាមកន្លែង When they are already 10, 12, responsibility could be help in cleaning the house. បាទហើយតែពេលដែលគេអាយុ9 10ឆ្នាំអញ្ចឹងទៅគឺគេអាចមានការទទួលខុសត្រូវមួយនៅក្នុងការជួយសម្អាតផ្ទះសម្បែង Looking after the babies, sister. អញ្ចឹងគឺដូចជាការជួយមើលប្អូនជាដើម People say, yeah, but I already done that. បាទមានអ្នកខ្លះគាត់ថាអូខ្ញុំបានធ្វើបែបហ្នឹងហើយ There's a big difference when you ask our children to look after the baby sister because we don't have time to do it. បាទវាមានភាពខុសគ្នារវាងវាមានភាពខុសគ្នាពេលដែលយើងឲ្យកូនរបស់យើងធំគឺមើលប្អូននៅពេលដែលយើងអត់មានពេលនៅជាមួយមើលកូននោះ Then when we ask them to do it because we want them to start taking responsibility to become successful people. បាទប៉ុន្តែគឺវាខុសគ្នានៅពេលដែលយើងត្រូវស្នើកូនរបស់យើងឲ្យគាត់ទទួលខុសត្រូវមិនថាគាត់ចេះមើលប្អូនជាលក្ខណៈនៃការទទួលខុសត្រូវដើម្បីឲ្យគាត់ខ្លាយទៅជាបុគ្គលដែលជោគជ័យនៅថ្ងៃអនាគត So when friend visited my house, they have to help too. បាទអញ្ចឹងពេលដែលមិត្តភ័ក្តិកូនរបស់ខ្ញុំគេមកលេងផ្ទះអញ្ចឹងទៅគេក៏ជារួមចំណែកជួយសម្អាត Strange thing is probably they don't like to do it at home, but in my house they love it. បាទរឿងចម្លែកគឺត្រង់ថាគេប្រហែលជាមិនចូលចិត្តធ្វើរឿងនេះគឺនៅផ្ទះរបស់គាត់ប៉ុន្តែពេលដែលគាត់មកដល់ផ្ទះរបស់ខ្ញុំគឺគាត់ចូលចិត្តធ្វើកិច្ចការងារនេះផងដែរ Little thing continues. It's a program, so you don't just hit or miss. You just continue little bit by little bit, ask them to take responsibility. បាទអញ្ចឹងគឺរឿងនៃការទទួលខុសត្រូវនេះគឺយើងមិនមែនធ្វើឲ្យគាត់មកធំក្នុងពេលតែមួយបានទេគឺយើងចាប់ផ្ដើមមើលរៀនគាត់ឲ្យគាត់ទទួលខុសត្រូវបន្តិចដងហ្នឹងឯងរឿងតូច The worst thing that parent can do is to make the children life too easy.
bản chứng cứ chưa đương đây là cọ mùi để tha ở bộ này bản thưa chụp bộ cô rồi bảo con nu np để bộ này còn ao thưa chỉ vật côn cứ nghi sưu về Suffering is always good for you. tập bật cứ đươngในการชื่อจับพิบหลงบ้าคือแต่แต่chỉ đương lo สำหรับชีวิตพอเยอะ Suffering make you proud when you get through this. bản chứngการชื่อจับการหลงบ้าคือthưa dương មាននមុតណាភាពក្នុងជីវិតពេលដែលយើងអាចឆ្លងកាត់វាផុតទៅជោគជ័យនោះ And also to make you understand life. ហើយក៏ជាវិធីមួយដែលធ្វើយើងយល់អំពីថាជីវិតនឹងវាមានខ្លឹមសារអត្ថន័យបែបណានោះ We have to learn from the American eagle. អញ្ចឹងគឺយើងត្រូវរៀនពីសត្វឥន្ទ្រីនៅអាមេរិក They said the American eagle after the baby hatch, you know, the little eagle hatch, the parent remove the nest stick by stick. Every day he removes a little bit of stick from the nest. បាទសត្វឥន្ទ្រីនៅអាមេរិកគេនិយាយថាពេលដែលកូនរបស់វាញាស់មិនថាញាស់ដល់ស្លាប់តិចតិចចឹងហើយអញ្ចឹងមេរបស់វាគឺចាប់ដើមបោយសបុកចេញតិចដង So that when they got older and the wing is fully formed, they have very little nest to sit on. បាទដល់ពេលដែលកូនរបស់វាគឺមានស្លាបដោះចិត្តហើយមកល្មមគ្រប់គ្រាន់ហើយអញ្ចឹងធ្វើឲ្យកូនរបស់វាគឺមានសបុកដែលនៅកំពុងតែអាចនៅបានហ្នឹងគឺតូចទៅ So they become so uncomfortable they leave. បាទធ្វើឲ្យកូនរបស់វានឹងគឺមានអារម្មណ៍ថាមិនកក់ក្ដៅមិនអាចមានសុវត្ថិភាពតទៀតអញ្ចឹងកូននឹងគឺត្រូវតែចាក់ចេញពីសបុក Come to the edge, he said. បាទម្ដាយនិយាយថាមកឲ្យដល់គែមនៃសបុកកូន No, he said, we're afraid. កូនឆ្លើយថាអត់ទេម៉ែកូនខ្លាចណាស់ Come to the edge, he said. មកគែមនៃសបុកកូន No, he said, we'll fall. អត់ទៅទេខ្លាចធ្លាក់ណាស់ម៉ែ Come to the edge, he said. បាទគឺថាមកទៀតមកឲ្យដល់គែមមក They came to the edge and he pushed them and they fly. បាទពេលដែលកូនមកដល់គែមនៃសបុកពេលនោះម្ដាយរុញទម្លាក់តែម្ដងពេលដែលម្ដាយរុញទម្លាក់ទៅគឺកូនរបស់វាគឺហើរតែម្ដង We have to prepare our children slowly, bit by bit, not just now you're 16, out you go. អញ្ចឹងគឺយើងត្រូវតែរៀបចំមិនថាយើងត្រៀមឲ្យធ្វើឲ្យគេមានការត្រៀមខ្លួនរួចជាស្រេចនៅក្នុងការហើរចេញកុំមិនឲ្យយើងអត់បានធ្វើអីសោះពេលដែលកូនអាយុ16ឆ្នាំតោះចេញទៅបាទគឺអត់ទៅអញ្ចឹងទេ We have to give them wings. បាទអញ្ចឹងគឺយើងត្រូវតែបណ្ដោះស្លាបគេឲ្យគ្រប់គ្រាន់សិន There is a very important experiment done in 1969 by Walter Mischel. បាទនៅឆ្នាំ1969មានការសិក្សាស្រាវជ្រាវមួយដ៏ល្អគឺធ្វើឡើងដោយ Walter Mischel ជា600នាក់គឺអាយុ4ឆ្នាំគឺត្រូវបានគេហៅឲ្យចូលនៅក្នុងបន្ទប់ម្ដងម្នាក់ In the room there's a little table, a plate and marshmallow. បាទនៅក្នុងបន្ទប់នេះគឺមានតុមួយហើយមានចានមួយនៅក្នុងនៅលើចាននេះគឺមាននំមួយក៏ដូចជាស្ករគ្រាប់គឺ marshmallow. Yeah, marshmallow is like sweet. Children love this. Marshmallow គឺជាមានថាអាហារដែលជាតិផ្អែមដែលក្មេងចូលចិត្ត So they said to the children, to the child one by one, he said, I'm going to go out for a few minutes. Can you look after my marshmallow? Because if I come back and it's still there, I will give you two. បាទអញ្ចឹងអ្នកដែលគេធ្វើការពិសោធន៍ហ្នឹងគេប្រាប់ទៅក្មេងអាយុ4ឆ្នាំម្នាក់ម្ដងថាតើបងអាចចាំអង្គុយយាមmarshmallow ឲ្យបងបានទេបើសិនជាបងចេញទៅខាងក្រៅមក 2-3 នាទីបងមកវិញនៅអានឹងនៅតែមាននៅក្នុងចាននេះដែរគឺបងនឹងឲ្យអូនឯង2 Most children cannot wait, nobody looking, they pop in the mouth. បាទអញ្ចឹងមានក្មេងជាច្រើនពេលដែលគេចេញទៅបាត់មកស្ទុះអញ្ចឹងគាត់មិនអាចចាំបានទេឃើញអានឹងជួយក្មេងឃ្លានផងដាក់ចូលមាត់ផ្លុក But a few think longer term. I want to. បាទប៉ុន្តែក្មេងមួយចំនួនតូចគឺគេមានការគិតរយៈពេលវែងគេថាខ្ញុំចាំគេមកដើម្បីបាន2 Then they have opportunity to review these children again when they are about 14, 10 years later. បាទហើយគេមានឱកាសតាមដានគេជួបក្មេងនឹងម្ដងទៀត10ឆ្នាំក្រោយពេលដែលគេមានអាយុ14ឆ្នាំ What they find out is those children who are able to resist, in other words, the long-term thinkers. Actually, the performance, the academic performance is 33% higher than the rest of them. បាទអញ្ចឹងគឺគេលទ្ធផលដែលគេបានបង្ហាញគេឃើញថាលទ្ធផលនៃការសិក្សារបស់គេក្មេងដែលមានការគិតរយៈពេលវែងគេថាមានការអត់ធ្មត់
គឺគេប្រសើរឡើងនៅក្នុងការសិក្សាគឺ33%ជាងក្មេងដទៃ So the ability to think long term actually translate into success. អញ្ចឹងមានថាគឺលទ្ធភាពនៃការគិតរយៈពេលវែងរបស់មនុស្សគឺវាត្រូវបានបកប្រែទៅជាជោគជ័យរបស់មនុស្ស So parents who let the children get anything what they ask for, they cry a little bit, they give, they're actually doing bad thing to the children future. អញ្ចឹងគឺឪពុកម្ដាយណាដែលកូនចង់បានអ្វីមួយគាត់កូនយំតិចតួចឲ្យកូនយំតិចតួចឲ្យកូននោះដោយគាត់មិនបានជួយអ្វីដល់កូនទេគឺធ្វើឲ្យកូននឹងបរាជ័យហើយ Starting with 1.5-year-old, 2-year-old children have to learn the meaning of later. អញ្ចឹងគឺចាប់ផ្ដើមពីក្មេងអាយុពី1ខួបកន្លះទៅ2ឆ្នាំទៅគឺយើងឲ្យក្មេងនេះយល់អំពីអត្ថន័យនៃការរងចាំពេលបន្ទាប់គឺពេលក្រោយ Getting them to get used to the word later. អញ្ចឹងគឺយើងឲ្យក្មេងនេះគឺគាត់យល់អំពីពាក្យថាពេលក្រោយ So I do this with purpose, you know. With vitamin, you know, there's nice juicy vitamin. Every time she want, there's nothing wrong. I could give, but I said, I'll give you later, okay? បាទអញ្ចឹងគឺដូចជាកូនរបស់ខ្ញុំនៅតូចៗអញ្ចឹងគឺគេឃើញវីតាមីនឆ្នាំវីតាមីនដែលមានសារជាតិរសជាតិឆ្ងាញ់រសជាតិផ្អែមដែលក្មេងចូលចិត្តតែពេលខ្ញុំអាចឲ្យបាននៅដៃប៉ុន្តែខ្ញុំប្រាប់ថាចាំបន្តិចកូន Later doesn't mean no. She knows this. បាទឲ្យក្មេងចាំបន្តិចទៀតហ្នឹងមិនមែនមានថាយើងមិនឲ្យគាត់ទេគឺកូនយល់ហើយ Then by doing this we stretch the mind longer and longer. ប៉ុន្តែតាមរយៈការដែលយើងធ្វើនេះគឺយើងជួយប្រទាញហើយយើងជួយប្រទាញចិត្តគំនិតរបស់ក្មេងនេះឲ្យមានការគិតរយៈពេលយូរវែងបន្តិច The longer they're able to think into the fast, the more successful they become. បុគ្គលិកដែលគាត់មានលទ្ធភាពគិតបានកាន់តែវែងឆ្ងាយទៅថ្ងៃអនាគតគឺគាត់ជាក្មេងដែលកាន់តែជោគជ័យ 15-year study involving 15,000 people show that the most successful people in the world are actually long-term thinkers. បាទគេធ្វើការសិក្សាស្រាវជ្រាវរយៈពេល15ឆ្នាំទៅលើមនុស្សចំនួន 15,000 នាក់គេថាបុគ្គលដែលជោគជ័យភាគច្រើនគឺជាបុគ្គលដែលមានការគិតរយៈពេលវែង The same is true. The shorter they can think into the future, the most unsuccessful they become. បាទផ្ទុយមកវិញក៏ដូចគ្នាដែរគេថាបុគ្គលណាដែលគាត់មានការគិតកាន់តែខ្លីទៅគឺជាបុគ្គលដែលកាន់តែបរាជ័យនៅក្នុងជីវិត So school who only focus on children from one exam to the next, short term, are not doing the children any service. បាទអញ្ចឹងគឺសម្រាប់សាលារៀនណាដែលគាត់ខ្វល់ធ្វើម៉េចឲ្យតែកូនសិស្សប្រឡងជាប់ពីមកដំណាក់កាលមួយឆុងមាសទៅមួយឆុងមាសនេះគឺជាសាលារៀនដែលមិនបានជួយអ្វីដល់ក្មេងនោះទេមិនបានផ្ដល់សេវាកម្មល្អសម្រាប់ការអប់រំទៅលើក្មេងទេ All these great people are long-term thinkers. បើយើងមើលទៅលើបុគ្គលមនុស្សដ៏អស្ចារ្យមួយចំនួននេះគាត់ជាអ្នកដែលមានការគិតរយៈពេលវែង Like I said, to win Nobel Prize, the average is 20 years of work. បាទដូចខ្ញុំបានតែងតែលើកឡើងថាដើម្បីឲ្យយើងអាចទទួលរង្វាន់ Nobel Prize កម្រិតនៃការខិតខំពេលវេលាមិនតិចជាង20ឆ្នាំទេរបស់មនុស្ស Except when your name happened to be Barack Obama. បាទលើកលែងតែឈ្មោះរបស់យើងគឺជាឈ្មោះ Barack Obama Then you can do it under 1 year. បាទគឺ Barack Obama គឺអាចបានរង្វាន់ Nobel Prize ក្នុងមួយឆ្នាំ But if you look at the Google, just how much time do they spend? They usually spend a lot of time, 20 years, 30 years. ប៉ុន្តែបើសិនជាយើងក៏លេងមើលនៅក្នុង Google អ្នកទទួលរង្វាន់ Nobel Prize ទាំងឡាយនៅលើពិភពលោកគឺពេលវេលារបស់គេទម្រាំមកគេសម្រេចបានមិនតិចជាង20ទៅ30ឆ្នាំទេ Because we know things will resist. បាទពីព្រោះយើងបានដឹងថាអ្វីៗគឺវាមានការទប់ទល់ First there is a delay. បាទមានថាពេលដែលមានការទប់ទល់គឺមានការពន្យាពេលហើយ And then there is a tipping point or breaking point. ហើយដល់ពេលដែលមានកម្លាំងទប់ទល់ប៉ុន្តែវាមានចំណុចមួយគេហៅថាចំណុចរបត់របស់វា And when success come, it come fast. បាទហើយពេលដែលជោគជ័យវាកើតមានយ៉ាងលឿនជាទីបំផុត So patience, persistent is the key. បាទអញ្ចឹងគឺការអត់ធ្មត់ការព្យាយាមវាជាគន្លឹះនៃជោគជ័យ So in life, our destiny come from the outside, something that we cannot control, like the way we were born and our environment. អញ្ចឹងនៅក្នុងជីវិតរបស់យើងវាមានផ្នែកខ្លះដែលយើងមិនអាចគ្រប់គ្រងបានគឺដូចជាកំណើតរបស់យើងដែលយើងកើតមក Other thing is through our action and our thought and our action we also create result.
ប៉ុន្តែគឺមានផ្នែកមួយទៀតដូចជាសកម្មភាពនិងការគិតផ្ទាល់ខ្លួនរបស់យើងជាផ្នែកដែលយើងបង្កើននៅលទ្ធផល And children must learn this. បាទហើយក្មេងគឺគាត់ត្រូវយល់អំពីគំនិតរៀនសូត្រពីគំនិតនេះផងដែរ That your life, your environment, how you're born, actually not the only story. It is other thing that you do that make you successful. បាទដែលថាជីវិតរបស់យើងកំណើតដែលយើងកើតមកឬក៏បរិស្ថានអ្វីដែលយើងមាននេះគឺមិនមែនជាផ្នែកតែមួយនៃជីវិតរបស់យើងទេវាមានផ្នែកមួយចំនួនទៀតដែលយើងអាចគ្រប់គ្រងឬក៏ធ្វើឲ្យជីវិតរបស់យើងល្អប្រសើរជោគជ័យបាន So there is many video and things like that, stories that you can tell them. បាទមានរឿងរ៉ាវជាច្រើនដូចជាវីដេអូឬក៏រឿងជាដើមដែលយើងអាចប្រាប់ទៅកូនរបស់យើងបាន For example, Helen Keller cannot see and cannot hear. Or cannot speak properly. ដូចជា Helen Keller ហ្នឹងគឺគាត់ពីការភ្នែកគាត់ថ្លង់ហើយគាត់និយាយពាក្យសម្ដីដែលគាត់និយាយទៅគឺមិនបានល្អដូចគេទេ So the things that she cannot control does not make her fail because she used her mind to become one of the successful women in the world. បាទប៉ុន្តែអ្វីដែលគាត់មិនអាចគ្រប់គ្រងបានដូចជាកំណើតដែលគាត់កើតមកបែបនេះមែនប៉ុន្តែគឺគាត់អាចនៅតែធ្វើជីវិតរបស់គាត់ជោគជ័យដដែលគឺតាមរយៈការដែលគាត់គ្រប់គ្រងទៅលើចិត្តគំនិតនិងសកម្មភាពតខ្លួន Teach them about ototake. អញ្ចឹងយើងជួយបង្រៀនគាត់បង្ហាញគាត់ឲ្យស្គាល់អំពីអូតូតាកេ And about Nick Vujicic. អំពី Nick Vujicic. With no arm no leg he become one of the most popular speaker. បាទដែលគាត់គ្មានន័យគ្មានជើងសោះប៉ុន្តែគាត់ខ្លាយទៅជាគ្រូបង្រៀនឬក៏អ្នកលើកទឹកចិត្តដ៏ល្បីនៅលើពិភពលោក And Tony Christensen. បាទដូចជា Tony Christensen. When he was 10 years old he hit by the train and lost both legs. បាទពេលដែលគាត់មានអាយុ10ឆ្នាំគាត់ត្រូវបានរទេះភ្លើងគឺគាត់ដាច់ជើងទាំងពីរ But he become one of the successful speaker and very successful business person. ប៉ុន្តែគាត់គឺជាអ្នកលើកទឹកចិត្តគាត់ជាអ្នកនិយាយនៅក្នុងមហាជនដ៏ល្បីម្នាក់ហើយគាត់ជាអ្នកជំនួយដែលជោគជ័យ You know, with video and with internet, it's unlimited. What story you can use to help your children to understand that they're actually more important than the environment. បាទអញ្ចឹងយើងឃើញមានរឿងរ៉ាវជាច្រើនតាមរយៈប្រព័ន្ធអ៊ីនធឺណិតដែលយើងមានគឺយើងអាចវាអត់មានកំណត់ទេដែលយើងអាចយកវាទៅបង្រៀនទៅដល់កូនចៅរបស់យើងឲ្យគាត់យល់អំពីអ្វីទៅជាបរិស្ថាននិងជីវិត So when Mark English reached the peak of the Everest, you know, he have no leg and they have both legs. បាទអញ្ចឹងដូចជា Mark English ដែលគាត់អត់តែមានដៃអត់សំទោសគាត់អត់មានជើងទាំងពីរប៉ុន្តែគាត់អាចឡើងទៅដល់កំពូលភ្នំដែលខ្ពស់ជាងគេនោះនៅលើពិភពលោកគឺ Everest. So you can tell your children or ask them, do you know how many people died this 6 months try to reach Everest? អញ្ចឹងយើងអាចសួរទៅដល់កូនរបស់យើងថាកូនមានដឹងថាក្នុងរយៈពេល6ខែនៃឆ្នាំនេះតើក្នុងពេលនោះតើប្រហែលអ្នកដែលគាត់មានដៃមានជើងគាត់ស្លាប់នៅក្នុងការឡើងទៅលើកំពូលភ្នំ They said they don't know. ពេលនោះគាត់និយាយថាខ្ញុំមិនដឹងទេ I said let's look in the internet find out. អញ្ចឹងយើងប្រាប់គាត់ឥឡូវយើងក៏លេងមើលយើងដើររកព័ត៌មាននៅក្នុងអ៊ីនធឺណិតទាំងអស់គ្នា In truth the 6 months since the beginning of January 17 people have died. បាទអញ្ចឹងគឺទីពិតមានថាមុននៅឆ្នាំ2007នេះ6ខែដើមឆ្នាំមានមនុស្ស7ដណ្ដប់នាក់គឺគាត់ព្យាយាមឡើងទៅគឺគាត់ស្លាប់ពាក់កណ្ដាលផ្លូវ Stories are the best tool we have to improve our children's mind. បាទអញ្ចឹងគឺរឿងវាគឺជាឧបករណ៍ដ៏ល្អបំផុតដែលយើងអាចអភិវឌ្ឍចិត្តគំនិតរបស់កូន Because stories they remember. ពីព្រោះកាលណាដែលយើងនិយាយជារឿងអញ្ចឹងទៅគឺធ្វើឲ្យកូនងាយចងចាំ So like I said, you know, children love to learn, they hate to be taught. ដូចខ្ញុំបានជម្រាបជូនកុមារកុមារគឺចូលចិត្តរៀនណាស់ប៉ុន្តែអ្វីដែលគេស្អប់គឺមិនចង់ឲ្យគេបង្រៀនខ្លួន Going out to internet finding out for themselves how many people died, that's stimulating. បាទអញ្ចឹងគឺឲ្យគាត់ស្រាវជ្រាវនៅក្នុងអ៊ីនធឺណិតឲ្យគាត់ដឹងថាតើប្រមាណអ្នកដែលគាត់បានស្លាប់នោះវាគឺជារឿងដែលអស្ចារ្យណាស់សម្រាប់គាត់ I already know. បាទតែប៉ុន្តែសម្រាប់ខ្ញុំដឹងចម្លើយរួចទៅហើយ I teach this in operacy all the time. ពួកខ្ញុំបង្រៀនគំនិតនឹងនៅក្នុង operation គ្រប់ពេលគ្រប់វគ្គ But by asking them to search, it's more meaningful. ប៉ុន្តែបើខ្ញុំគ្រាន់តែអាចធ្វើមិនដឹងហើយឲ្យក្មេងគាត់មកស្រាវជ្រាវដោយខ្លួនឯងនោះគឺវាមានអត្ថន័យជ្រាលជ្រៅណាស់សម្រាប់កូន To make people responsible, we have to use many other different tools. Stories is only one of them.
và đam mê ở không mấy cứ con ai miền ca tôi có trâu lọ dương từ miền bờ miền úp con mui chấm nón đòi bờ con đôi chỉ rương vì chỉ này mùi hơi. Basically, we want them to be proactive. Ở vậy thì dương trong miền này dương trong ở cô bao giờ cướp rút cứ con chỉ một cô đại sa cam trên tim bầm phật. So we ask questions rather than telling them what to do. Và tim mũi cái dương xuôi cho sầm nú chỉ chiên ca để dương prap kế ở vậy để kia trời thừa. We provoke them to think. Chẳng cứ dương bầm phò quát ở cột kịch. Rather than do thinking for them. Và chỉ và sao chiên ca để dương ở kịch sầm rạp kê. SNC is sequence and consequence. SNC cái dương gì bị rỉa pe clay nên rỉa pe vền. When they want to do something, I said do SNC. Pe để kia trong thừa vậy mùi cứ trong prap kê ông pí dương kịch từ lơ ở vậy chứ ở tập để kia bàn thừa luôn. What I mean is what is the short term impact of this and what is the long term impact of this. Chẳng pe để kia trong thừa vậy mùi cứ trong xu cái ta bữa sau này dương thừa con thừa chẳng này. Ta ở vậy chứ ở tập che rỉa pe clay ở vậy chứ ở tập che rỉa pe vền từ lơ ca từ lơ từ vừa đi. Then they can make decision after they think properly. Pe nó cứ con aiធ្វើការសម្រេចចិត្តថាបន្ទាប់ពីគាត់គិតពិចារណាបានត្រឹមត្រូវហើយ OPV is we already talked about it. It's other people view. អញ្ចឹង OPV គឺយើងបានពិភាក្សាហើយគឺឲ្យក្មេងយល់អំពីទស្សនៈក៏ដូចជាអារម្មណ៍របស់អ្នកដទៃ These are powerful tool and children actually love this. បាទនេះគឺជាឧបករណ៍ដែលមានអានុភាពអស្ចារ្យជាទីបំផុតហើយសម្រាប់ក្មេងគ្រប់រូបគេចូលចិត្តណាស់ It's tool to provoke them to think rather than you telling them what to do. បាទគឺជាឧបករណ៍ដើម្បីជួយឲ្យគេមានការគិតពិចារណាដោយខ្លួនឯងប្រសើរជាងការដែលយើងប្រាប់អំពីអ្វីដែលគេត្រូវធ្វើ CAF is consider all factor. បាទ CAF មានន័យថាឲ្យគាត់រៀនគិតទៅដល់កត្តាជុំវិញខ្លួនកត្តាទាំងឡាយ Sometimes people focus on things they like or dislike. បាទពួកមនុស្សយើងច្រើនតែផ្ដោតទៅលើយើងគិតអ្វីមួយផ្ដោតទៅលើអ្វីដែលយើងចូលចិត្តជាង So by doing say CAF, they have to think all the different things. ប៉ុន្តែពេលដែលយើងនិយាយថា CAF គឺធ្វើឲ្យកូនរបស់យើងដឹងថាគាត់ត្រូវតែគិតកត្តាផ្សេងៗដទៃទៀតផងដែរ 1, 2, 3 is a very powerful tool. បាទឧបករណ៍1 2 3ជាឧបករណ៍ដ៏មានអានុភាពមួយផងដែរ 1 is why. បាទ1គឺថាហេតុអ្វី 2 is what. 2អ្វី 3 is how. 3គឺរបៀបណា So when they want to do something, how do you do that and things like that, I said 1, 2, 3, please. អញ្ចឹងពេលដែលគាត់ចង់ធ្វើអ្វីមួយហើយធ្វើដោយរបៀបណានោះគឺខ្ញុំគាត់និយាយមកគាត់ថាអូខេឥឡូវយើងធ្វើឧបករណ៍1 2 3សិន Why do you have to do this? បាទហេតុអីមិនជាកូនចង់ធ្វើរឿងនេះ What exactly do you want to do? តើកូនចង់ធ្វើសកម្មភាពអ្វីដែលជាក់លាក់ And how to do it? តើធ្វើដោយរបៀបណា That's a very powerful thinking tool. It makes them think logically. បាទនេះគឺជាឧបករណ៍នៃការគិតដែលមានអានុភាពជាទីបំផុតគឺជួយឲ្យក្មេងនឹងគឺមានការគិតមួយដ៏ជាក់លាក់ជាក់ស្ដែង Sequence and consequence. Sequence is short-term impact. Consequence is long-term បាទ impact. អញ្ចឹងគឺ sequence គឺអត្តពលរយៈពេលខ្លី consequence អត្តពលរយៈពេលវែង So we don't have time to discuss this, the tools one by one. Hopefully in the future we will have follow-up training for parents so that how to use different tools. បាទអញ្ចឹងឧបករណ៍នេះគឺអធិស្ឋានបើលោកស្រីគឺយើងមិនមានពេលវេលាពិភាក្សាវែងញែកទៅលើរបៀបនៃការប្រើប្រាស់ឧបករណ៍ទាំងអស់នេះទេគាត់នៅថ្ងៃអនាគតយើងនឹងមានវគ្គដើម្បីយើង follow up ដើម្បីយើងអាចប្រើប្រាស់ឧបករណ៍នឹងជាក់លាក់យ៉ាងដូចម្ដេចនោះ All these tools have several things in common. បាទអញ្ចឹងគឺឧបករណ៍ទាំងអស់នេះគឺមានលក្ខណៈ2 3លក្ខណៈមួយចំនួនគឺជាលក្ខណៈរួម One, they are very simple. បាទលក្ខណៈមួយនេះគឺជារឿងដែលសាមញ្ញ Number 2, it make them think rather than reacting. ទី2គឺជួយឲ្យគាត់គិតពិចារណាបានត្រឹមត្រូវជំនួសឲ្យការដែលគាត់ច្រើនតែប្រតិកម្ម Number 3 is fun, so they want to do it. បាទទី3គឺមើលទៅរៀងកំ pl ែងសบายអញ្ចឹងក្មេងចូលចិត្តលេងចូលចិត្តធ្វើ So it is a play shop rather than workshop. បាទនឹងធ្វើឲ្យគាត់គិតថាជាការលេងជាងការដែលគាត់ជាការរៀនធ្វើការ So this is the guideline for parents and teachers, provoke them to think, don't tell them what to do. បាទនេះគឺជា guideline មួយក្នុងនាមជាគ្រូបង្រៀនគឺថាចង្អុលបង្ហាញដែលគ្រូបង្រៀនគួរតែផ្ដល់ទៅឲ្យកូនសិស្សមានថាត្រូវបំផុសគេឲ្យគិតកុំប្រាប់គេអ្វីដែលគេត្រូវធ្វើ Remember, we want to give them wings. បាទព្រោះអលស្រីគឺយើងចាំថាគោលបំណងរបស់យើងចង់
ឲ្យគាត់នឹងមានស្លាប់គ្រប់គ្រាន់ Einstein said the most important thing in life is never stop asking questions. បាទ Einstein ក៏និយាយថារឿងដែលសំខាន់បំផុតនៅក្នុងជីវិតរបស់យើងកុំបញ្ឈប់សួរសំណួរមកដល់ខ្លួនឯង But the most important question is why. បាទប៉ុន្តែសំណួរដែលសំខាន់បំផុតដែលយើងត្រូវសួរនោះគឺសំណួរថាហេតុអ្វី So every time children want to do something, ask you to do something, you said, why do you want to do that? បាទបើសិនថ្ងៃណាមួយកូនរបស់យើងឲ្យយើងជាឪពុកម្ដាយធ្វើអ្វីមួយដើម្បីគេយើងសួរគេហេតុអីបានជាកូនចង់ធ្វើរឿងនេះចង់ធ្វើរឿងបែបនេះ At home in my study, I have this plaque. បាទនៅក្នុងបន្ទប់រៀនរបស់ខ្ញុំគឺខ្ញុំមានផ្លាកនេះមួយ He said, don't come to me with your problem unless you already think of 2 possible solutions. បាទចូលមកជួបខ្ញុំកុំនាំតែបញ្ហាត្រូវរកដំណោះស្រាយទៅលើបញ្ហានោះឲ្យបាន2យ៉ាងតិចជាមុនសិន And we practice this a lot. បាទគឺយើងបានអនុវត្តលក្ខណៈបែបនេះគឺច្រើនហើយ If my children have problem or if my team have problem, I said, okay, great. Problem is good. បាទពេលដែលក្រុមការងាររបស់ខ្ញុំឬក៏កូនរបស់ខ្ញុំគេមានបញ្ហាគេមកជួបខ្ញុំខ្ញុំថាអូអស្ចារ្យមែនទែនព្រោះមានបញ្ហាជារឿងល្អ Because the only people have with no problem is the dead people. ពីព្រោះមានអ្នកដែលអត់បញ្ហាទាល់តែសោះនៅក្នុងជីវិតគឺមានតែអ្នកដែលស្លាប់តែប៉ុណ្ណោះ If you have problem, mean you still alive. អូខេបើអ្នកមានបញ្ហាមិនថាអូខេអបអរសាទរអ្នកនៅមានជីវិត So what's your problem? តើអ្នកមានបញ្ហាអី They said, this is my problem. ពេលនោះក៏ឆ្លើយថាបញ្ហាខ្ញុំគឺអញ្ចេះ Then I said, what's your solution? ពេលនោះខ្ញុំសួរថាចូលដំណោះស្រាយណែណៃរកឃើញយ៉ាងម៉េចទៅ They look strange because I came here for solution. Then you ask me ពេល solution. នោះគាត់ចាប់ផ្ដើមមានអារម្មណ៍ចម្លែកព្រោះគាត់គិតថាមកនឹងមកសុំដំណោះស្រាយស្រាប់តែសួរថាខ្ញុំមានដំណោះស្រាយអីវិញ Then I just point to the plaque here, you see. Don't come to me with your problem unless you already consider 2 possible solutions. បាទពេលនោះខ្ញុំក៏ប្រាប់គាត់ថាឲ្យមើលផ្លាកនេះផ្លាកនេះមកជួបខ្ញុំកុំនាំបញ្ហាទាំងដល់ថារកដំណោះស្រាយឲ្យបាន2យ៉ាងហោចមុនពេលមកជួបខ្ញុំ In the beginning, they don't like this. បាទដំណាក់កាលដំបូងដែលគាត់មកជួបនាំមានបញ្ហាមកចេះគាត់អត់សូវចូលចិត្តទេ People like ready-made solution for បា them. ទមនុស្សយើងនៅណាក៏ដោយយើងច្រើនតែចូលចិត្តដំណោះស្រាយដែលគេបង្កើតជាស្រេចត្រៀមគាត់ទៅចាំយកមកតែម្ដង But you cannot empower people by acting as their walking stick all the time. បាទប៉ុន្តែយើងមិនអាចបង្រឹងអំណាចទៅដល់មនុស្សណាម្នាក់ដោយយើងឲ្យគាត់យកយើងធ្វើជាឈើច្រត់របស់គេនោះទេ So they have to think about it. អញ្ចឹងយើងត្រូវឲ្យគាត់គិតសិនគិតដោយខ្លួនឯ The ង strange thing about this, after a while, they actually like it. They love it. រឿងដែលចម្លែកកើតឡើងនៅត្រង់ថាពេលដែលយើងអនុញ្ញាតឲ្យគាត់ធ្វើបំណឹងជាបន្តិចដងគឺគាត់ចាប់ផ្ដើមចូលចិត្តទៅវិញ So next time I said, what's your solution? They already thought about it. អញ្ចឹងថ្ងៃក្រោយពេលដែលគាត់មកជួបខ្ញុំមានបញ្ហាខ្ញុំសួរថាតើអ្វីជាដំណោះស្រាយដែលអ្នកមានហើយពេលនោះគាត់សប្បាយចិត្តនៅក្នុងការបង្ហាញដំណោះស្រាយរបស់គាត់ One time, they said to me, my mother have a birthday. បាទថ្ងៃមួយគឺគេនិយាយប្រាប់ខ្ញុំថាម៉ាក់គឺគាត់មានដល់ថ្ងៃខួបកំណើត And my mother expect all the grandchildren to be there. She loved them. បាទអញ្ចឹងគឺដូចជាម្ដាយរបស់ខ្ញុំគឺគាត់រំពឹងថាឲ្យកូនគ្រប់រូបគឺគេនឹងមកចូលរួមពីព្រោះគាត់ស្រឡាញ់កូន The problem is that she promised her friend on the same day to have pajama party, girl things. បាទអញ្ចឹងគឺស្រាប់អ្វីដែលជារឿងចៃដន្យត្រង់ថាគាត់បានភ្លេចព្រោះគាត់បានសន្យាជាមួយនឹងមិត្តភក្តិរបស់គាត់ដែលគាត់ទៅច្រៀងជាក្រុមស្ត្រីរបស់គាត់នោះ When they stay at a friend's house, all, drinking Coca-Cola and candies and chatting about boys and things like that. បាទដែលគាត់ជួបគ្នាជាមួយនឹងមិត្តភក្តិរបស់គាត់មកក្រុមស្រុកស្រីច្រៀងលេងញ៉ាំភេសជ្ជៈនៅក្នុងផ្ទះរបស់គាត់ដែលគាត់និយាយគ្នាលេងអំពីបរិសុទ្ធអីជាដើម I said, what's your solution? បាទពេលនោះគឺគាត់មានបញ្ហាអញ្ចឹងគាត់ថាតើអ្នកមានដំណោះស្រាយយ៉ាងម៉េចទៅគិតឃើញខ្លួនឯង This time she know already. បាទលើកនេះគឺគាត់ដឹងរួចដែរហើយ So she said, we have 2 solutions. ពេលនោះគាត់ថាខ្ញុំជួបបញ្ហាអញ្ចឹងខ្ញុំមានដំណោះស្រាយ2 One is I don't go to my friend. បាទអញ្ចឹងទី1គឺខ្ញុំមិនទៅចូលរួមពិធីជប់លៀងជាមួយមិត្តភក្តិរបស់ខ្ញុំនោះទេ The result of it, my friend will not be happy. បាទលទ្ធផលបើខ្ញុំមិនទៅគេមិនសប្បាយចិត្តជាមួយខ្ញុំ The second one is I just go to my friend and apologize to grandmother. បាទហើយមួយទៀតគឺខ្ញុំជំរឿខ្ញុំទៅចូលរួមជាមួយមិត្តភក្តិរបស់ខ្ញុំហើយខ្ញុំសុំទោសជីដូនរបស់ខ្ញុំអញ្ចឹងទៅ He said grandmother will understand this. But គាត់ she និយាយ will ថា not be happy. ជីដូនរបស់ខ្ញុំគាត់ប្រ
ប្រហែលជាយល់ហើយរឿងនេះពួកខ្ញុំមានបានណាត់ជួបជាមួយមិត្តភ័ក្តិហើយ If I said, okay, which one do you think of the two? ពេលដែលបើសិនខ្ញុំសួរថាតើជំរឿនទាំងពីរនេះមួយណាល្អប្រសើរជាង I know my daughter, she will choose going to grandmother's party. ខ្ញុំដឹងថាកូនស្រីរបស់ខ្ញុំគាត់ប្រកាសជាជ្រើសរើសថាគាត់នឹងត្រូវចូលរួមនៅចូលរួមខួបកំណើតយាយរបស់គេ But then she's also feel, she's letting her friends down. បាទប៉ុន្តែគាត់ក្នុងចិត្តហ្នឹងគាត់នៅតែមិនអារម្មណ៍មិនស្ងប់ថាខ្លាចថាប៉ះពាល់ទៅដល់មិត្តភ័ក្តិរបស់គេទំនាក់ទំនងរបស់គេ So I said, why don't you think about the third solution, win-win? ពេលនោះគឺខ្ញុំនិយាយជាមួយគាត់ថាហាត់មិនជាកូនមិននឹកឃើញដំណោះស្រាយទី3មួយទៀតជាដំណោះស្រាយឈ្នះ She thought about it and then she came very bright. បាទអញ្ចឹងគឺគាត់ចាំគិតបន្តិចហើយគាត់បង្ហាញមកគឺគាត់ពិតជាមានសេចក្តីរីករាយមែនទែន He said, can I invite my friend to grandmother's party? បាទពេលនោះគាត់ថាជួយជម្រើសទី3ខ្ញុំអាចអញ្ជើញមិត្តភ័ក្តិរបស់ខ្ញុំមកក្រុមនោះមកចូលរួមនៅថ្ងៃខួបកំណើតជីដូនបានដែរឬទេ He said, we can put tents in her backyard and the girl just stay there. បាទអញ្ចឹងយើងអាចដាក់តង់មួយទៀតទៅយើងដាក់តង់មួយទៀតនៅខាងក្រោមនៅខាងក្រោយផ្ទះនោះយ៉ាខាងក្រោយផ្ទះនោះហើយម្ដុំនោះគឺសិតតែស្ត្រីទាំងអស់ទៅ I said, why don't you ask your grandmother? បាទពេលនេះខ្ញុំប្រាប់ថាជុំមិនក៏កូនមិនទៅសាកសួរយាយសាមើលទៅ So everybody wins. បាទពេលនោះគឺអ្នកទាំងអស់គ្នាម្នាក់គឺឈ្នះទាំងអស់គ្នា The point is, don't make their life easy by giving them the solution. អញ្ចឹងគឺចំណុចដែលខ្ញុំចង់សង្កត់ធ្ងន់គឺចង់និយាយថាគឺយើងកុំអនុញ្ញាតធ្វើឲ្យជីវិតរបស់គេងាយស្រួលពេកគ្រាន់តែប្រាប់គេអ្វីដែលគេត្រូវដែលគេចង់បាននោះ It's not good for them. ព្រោះគាត់ចង់ឆ្ងល់អីយើងប្រាប់ចម្លើយទៅវាមិនមែនល្អសម្រាប់គេទេ Because the ability to think through, the ability to make decision is what make us successful. ពីព្រោះលទ្ធភាពដែលធ្វើឲ្យយើងអាចធ្វើការគិតពិចារណានិងការសម្រេចចិត្តវាជាគំនិតវាជារឿងដែលធ្វើឲ្យជីវិតរបស់មនុស្សម្នាក់ៗជោគជ័យ Some children have difficulty in learning and remembering things. បាទមានក្មេងមួយចំនួនក៏មានការលំបាកនៅក្នុងការសិក្សារៀនសូត្ររៀនមិនសូវចេះជាដើម One of the best way is to do mind map, to teach them how to do mind map. បាទវិធីមួយនោះឧបករណ៍មួយគឺយើងជួយបង្រៀនគាត់អំពីឧបករណ៍ mind map This is how our minds work. That's why it's a picture, so they remember this picture. បាទនេះគឺជាដំណើរនៃខួរក្បាលរបស់យើងវាមានដំណើរការបែបធម្មជាតិអញ្ចឹងហើយបានធ្វើឲ្យយើងងាយចងចាំនោះ It is natural because everything else in the world behave the same way. Start from the center, it start to go around as webs. បាទព្រោះនេះវាជាដំណើរធម្មជាតិរបស់អ្វីៗទាំងឡាយនៅក្នុងនៅលើផែនដីនេះយើងឃើញគឺវាផ្ដើមចេញពីចំណុចកណ្ដាលគឺវាចែកចេញទៅផ្នែកខាងក្រៅ So we can ask them to review their lesson using the mind map. អញ្ចឹងយើងអាចឲ្យគាត់ប្រើឧបករណ៍ mind map នេះគឺជាការរំលឹកមេរៀនរបស់គេចាស់កន្លងមក And after they finish, you said, okay, turn around, put your back against the whiteboard. បាទដល់ពេលដែលគេទៅសេហើយឲ្យគេមើលក្តារខៀនបែបនេះហើយឲ្យគេបែរមុខមកនេះបែបនេះវិញហើយ mind map របស់គេគឺនៅខាងក្រោយ I said, okay, just try to remember what on 12 o'clock, which is on the top. បាទអញ្ចឹងគឺខ្ញុំសួរឥឡូវកូនព្យាយាមចាំតើអាបន្ទាត់ត្រង់ឡើងលើចំទៅម៉ោង12យើងនិយាយអំពីអ្វី What in 6 o'clock, which is straight down. តើម៉ោង6អាបន្ទាត់ទៅក្រោមកូននិយាយពីអី 9 o'clock, 3 o'clock, 9 o'clock. ហើយបន្ទាត់ទៅម៉ោង3និងម៉ោង9យើងនិយាយពីអី We remember people's faces, although we don't remember their names. បាទទូទៅគឺយើងច្រើនតែចាំមុខមនុស្សជាងការដែលយើងចាំឈ្មោះមនុស្ស This is because our mind is made to recognize pictures. បាទហេតុអីគឺដោយសារតែចិត្តគំនិតរបស់យើងគឺត្រូវបានបង្កើតឡើងគឺជាការដើម្បីចងចាំរូបភាព In school, we are forced to do the unnatural thing, which is that in black and white color. បាទនៅក្នុងសាលារៀនគឺយើងត្រូវបានគេបង្ខំឲ្យយើងធ្វើផ្ទុយពីដំណើរធម្មជាតិនៃខួរក្បាលគឺយើងប្រើឲ្យគេទៅសេជាបន្ទាត់ពណ៌ខ្មៅសខ្មៅហើយនឹងជាសំណេរបែបនេះ Our mind think in pictures and colorful បាទ pictures. ប៉ុន្តែចិត្តគំនិតរបស់យើងមើលឃើញជារូបភាពហើយពណ៌ធម្មជាតិទៅទៀត This kind of mind map can transform children who have difficulty in learning into one of the best in the class. បាទជាមួយនឹងឧបករណ៍ mind map នេះគឺអាចជួយផ្លាស់ប្ដូរក្មេងម្នាក់ដែលគាត់រៀនអន់បំផុតនៅក្នុងថ្នាក់គឺធ្វើឲ្យគាត់ខ្លាយជាក្មេងដែលរៀនប៉ាកែជាងគេនៅក្នុងថ្នាក់ Before the exam, ask them just to look at it one more time.
មុនពេលដែលគាត់ប្រឡងគឺឲ្យគាត់មើល mind map នឹងរំលឹកសារជាថ្មីម្ដងទៀត When I used to teach at university, if a student could duplicate the mind map, I give them 50% already. បាទពេលដែលខ្ញុំបង្រៀននៅសាកលវិទ្យាល័យបើកូនសិស្សនិស្សិតណាម្នាក់គាត់អាចប្រឡងមិនគាត់អាចធ្វើលំហាត់ប្រឡងដោយប្រើ mind map នេះគឺបានល្អគឺខ្ញុំឲ្យបន្ទុកគាត់ 50% ហើយ That take only 10 minutes. ហើយគាត់ចំណាយពេលវេលាប្រហែលជា10នាទីតែប៉ុណ្ណោះ And the rest of 2 hours and 50 minutes they can describe. Whether it is for adult or children, this is one of the most powerful tools for helping you to remember. អញ្ចឹងគឺមិនថាមនុស្សធំឬក៏មនុស្សពេញវ័យឬក៏កុមារគឺអាចធ្វើឲ្យគាត់ងាយចងចាំទៅលើអ្វីៗទាំងឡាយ The other thing is PMIF, plus, minus, impact and feeling. បាទអញ្ចឹងគឺផ្នែកមួយទៀតឧបករណ៍មួយទៀតគឺ PMIF បូកដកឥទ្ធិពលនិងអារម្មណ៍ Sometimes children don't want to listen. ពេលខ្លះក្មេងគាត់មិនចង់ស្ដាប់ណាទេ Because they think they can make decisions by themselves. បាទព្រោះគាត់គិតថាគាត់អាចធ្វើការសម្រេចចិត្តបានដោយខ្លួនឯង The truth is, most of the time they cannot. បាទប៉ុន្តែភាពពិតគឺភាគច្រើនក្មេងមិនអាចធ្វើការសម្រេចចិត្តបានទេ So they base their decision on emotion. អញ្ចឹងគឺគាត់ធ្វើការសម្រេចចិត្តគឺផ្អែកទៅលើអារម្មណ៍ដែលខ្លួនឯងចង់ខ្លួនឯងនឹកឃើញ We can help them. អញ្ចឹងយើងជាឪពុកម្ដាយអាចជួយគាត់បាន There is a case study involving children, 8 years old children. បើមានការសិក្សាសាស្ត្រជ្រាវមួយគេធ្វើទៅលើក្មេងមួយក្រុមដែលមានអាយុ8ឆ្នាំ They divided this group of children into group of 30 each. បាទគេបែងចែកក្មេងមួយក្រុមនឹងជា2ក្រុមផ្សេងគ្នា30មួយក្រុម30នាក់មួយក្រុម30នាក់ I think this was done in Australia. ខ្ញុំនឹងថាការសិក្សាសាស្ត្រជ្រាវនេះគេធ្វើនៅក្នុងប្រទេសអូស្ត្រាលី The question is very simple. Should children be paid by parents to go to school? បាទសំណួរសាមញ្ញទេគេសួរថាតើកុមារហ្នឹងក្មេងគាត់គួរតែទៅសាលារៀនដោយតើតែម្ដាយហ្នឹងជាអ្នកចេញលុយឲ្យ One was asked to a classroom and work together and make decision. បាទក្រុមនោះគឺគាត់នៅមួយថ្នាក់ហ្នឹងទៅគាត់ពិភាក្សាគ្នាដើម្បីធ្វើការសម្រេចចិត្ត The other group was asked to was taught PMI for 5 minutes only and then asked them to make decision. បាទហើយក្រុមទៀតគឺគេឲ្យប្រើឧបករណ៍ PMI ហ្នឹងគឺក្នុងរយៈពេល5នាទីហើយឲ្យគេធ្វើការសម្រេចចិត្ត Group 1 said no. Say yes, we have to be paid by our parents. អញ្ចឹងក្រុមទី1គឺចម្លើយមក 100% គេឆ្លើយថាជាការពិតណាស់យើងទៅរៀនឪពុកម្ដាយរបស់យើងត្រូវតែចេញលុយឲ្យយើង In group 2, 29 say no, we should not be paid. បាទអញ្ចឹងគឺក្រុមទី2គឺ29នាក់ដែលគាត់និយាយថាអត់ទេយើងមិនគួរណាតើឪពុកម្ដាយរបស់យើងឲ្យលុយចេញលុយឲ្យបានយើងទៅរៀននោះទេ Because they thought about it properly. បាទពីព្រោះកាលណាគាត់ប្រើឧបករណ៍នេះធ្វើឲ្យគាត់គិតពិចារណាបានត្រឹមត្រូវ Another story, real story involving myself. បាទមានរឿងពិតមួយទៀតគឺកើតឡើងជាមួយនឹងជីវិតផ្ទាល់ខ្លួនរបស់ខ្ញុំ After passing high school brilliantly, finishing 1 year in university, did very, very well. My nephew decided to stop school. បាទនៅពេលដែលក្មួយរបស់ខ្ញុំដែលក៏រៀននៅសាលាវិទ្យាល័យក៏រៀនបានយកពូកែក្នុងចំណោមកូនសិស្សពេលដែលក៏រៀននៅសាកលវិទ្យាល័យក៏រៀនបានយកពូកែក្នុងរយៈពេល1ឆ្នាំស្រាប់តែគាត់សម្រេចចិត្តថាគាត់ឈប់រៀនតែម្ដង So the relationship between him and my sister become very, very strange. បាទអញ្ចឹងគឺទំនាក់ទំនងរវាងគាត់ជាមួយនឹងម្ដាយនឹងគឺធ្វើឲ្យទៅជារឿងមួយដែលមិនល្អប្រសើរ My sister didn't know what to do, so he said, go to see your uncle. បាទអញ្ចឹងគឺម្ដាយក៏មិនដឹងធ្វើម៉េចក៏ប្រាប់ទៅកូនថាកូនឯងទៅជួបពូរបស់កូនទៅ I live 1,000 kilometers away. បាទអញ្ចឹងខ្ញុំរស់នៅចម្ងាយ 1000 គីឡូពីផ្ទះរបស់គាត់ So when he first come to my house, he looked a bit afraid. អញ្ចឹងដល់ពេលដែលគាត់មកដល់ផ្ទះរបស់ខ្ញុំគឺគាត់មានអារម្មណ៍ដូចជាភ័យខ្លាច He thought I'm going to give him a long lecture about the value of education. បាទព្រោះគាត់គិតថាខ្ញុំនឹងបង្រៀនគាត់អំពីក្នុងរយៈពេលជាច្រើនមកអំពីគុណតម្លៃសារៈសំខាន់នៃការអប់រំហើយ I said, now you're already 18 years old. You're already an adult. ពេលនោះខ្ញុំនិយាយថាអត់ទេក្មួយឯងអាយុ18ឆ្នាំហើយក្មួយឯងធំហើយ So I will treat you like an adult.
ចឹងគឺពូគិតថាក្មួយឯងជាក្មេងដែលធំ This is your life, so you have to make the decision. អញ្ចឹងនេះជាជីវិតរបស់ក្មួយអញ្ចឹងក្មួយត្រូវធ្វើការសម្រេចចិត្តដោយខ្លួនឯង However, here's 3 sheets of paper. ប៉ុន្តែទោះបីយ៉ាងណាក៏ដោយមុននៃការសម្រេចចិត្តនេះជាกระดาษ3សន្លឹក For 5 minutes, write down all the good things that you will have if you don't go to university anymore. After you finish that, for the next 5 minutes, write down what is the negative, what is not good if you don't go to university. ប៉ុន្តែក្នុងរយៈពេល5នាទីគឺក្មួយត្រូវសរសេរអ្វីដែលជារឿងដែលមិនល្អការដែលយើងសម្រេចចិត្តថាយើងបោះបង់ការសិក្សាត្រឹមនេះ Then when you finish that, write down what is the impact on your life if you don't go to university. ប៉ុន្តែ5នាទីទៀតគឺក្មួយត្រូវសរសេរថាតើអ្វីដែលជាផលជះមកវិញការដែលក្មួយសម្រេចចិត្តថាឈប់រៀនត្រឹមនេះ After that, you can decide whether to go university or not. បន្ទាប់ពីនោះគឺក្មួយអាចធ្វើការសម្រេចចិត្តដល់ចង់ថាឈប់រៀនឬក៏ចង់បន្តទៀត After only 5 minutes, he said, I decided to go back to university. ក្នុងរយៈពេល5នាទីក្រោយមកទៀតគាត់ក៏សម្រេចចិត្តថាគាត់ចង់រៀនបន្តទៀត I said, that's the phone, pick it up and call your mother. ពេលនេះខ្ញុំប្រាប់ថានេះជាទូរស័ព្ទគាត់ក្មួយទូរស័ព្ទទៅម្ដាយទៅ It is true that we have to have our children the freedom to choose their life. ជាការពិតយ៉ាងវាគឺជារឿងមួយដែលល្អហើយដែលយើងត្រូវផ្ដល់សេរីភាពទៅដល់កូនរបស់យើងនៅក្នុងការធ្វើការសម្រេចចិត្ត But before we do that, we have to make sure they can make the right decision. ប៉ុន្តែមុនពេលដែលយើងអនុញ្ញាតឲ្យគាត់ធ្វើបែបនេះបានយើងត្រូវប្រកាសថាការសម្រេចចិត្តរបស់កូនយើងជាការសម្រេចចិត្តដ៏ត្រឹមត្រូវគេចេះធ្វើការសម្រេចចិត្តត្រឹមត្រូវ I've used this in many situations. បាទខ្ញុំបានធ្វើបែបនេះនៅក្នុងស្ថានភាពជាច្រើន The result is always the right decision. បាទប៉ុន្តែលទ្ធផលគឺតែងតែមានការសម្រេចចិត្តដែលល្អ You can do that with the small children, 8-year-old, 7-year-old, 8-year-old. បើយើងអាចធ្វើបែបជាមួយនឹងកូនចៅរបស់យើងអាយុ7 8ឆ្នាំ Or you can help the troublesome teen to make decisions. ឬក៏យើងអាចធ្វើទៅលើកូនរបស់យើងដែលគាត់ជាយុវជនតែចូលចិត្តបង្កបញ្ហា Because when they're about 17, 18, they use emotion too much in making decisions. បាទពួកក្មេងពេលដែលគាត់មានអាយុ17 18ឆ្នាំគាត់ច្រើនតែប្រើអារម្មណ៍ច្រើននៅក្នុងការសម្រេចចិត្ត To give you complete information, my nephew continued with university. បាទអញ្ចឹងដើម្បីបញ្ចប់សង្ខេបអំពីព័ត៌មានសម្រាប់អលោកស្រីខ្ញុំបញ្ចប់ក្មួយរបស់ខ្ញុំគឺគាត់បន្តរហូតដល់គាត់បានបញ្ចប់សាកលវិទ្យាល័យ But I praise them verbally. ពេលខ្លះទៅទៀតគឺខ្ញុំអាចជារបស់របរប៉ុន្តែពេលខ្លះជាពាក្យសម្ដី They need reinforcement when they do something good. They need to be recognized. ព្រោះពេលខ្លះគាត់ត្រូវការជាកម្លាំងជំរុញទឹកចិត្តបន្ថែមទៀតពេលដែលគេធ្វើអ្វីមួយល្អនោះ I said, you make me very proud what you did. អញ្ចឹងខ្ញុំគ្រាន់តែនិយាយថាកូនធ្វើអញ្ចឹងគឺធ្វើឲ្យឪពុកនឹងគឺពិតជាមានមោទនភាពណាស់ So I talked to my wife. You know what he did? I did not ask him, but he bring water. That's very good boy. Then I tell other people in front of them. បាទអញ្ចឹងគឺខ្ញុំមិនត្រឹមតែប៉ុណ្ណេះគឺខ្ញុំប្រាប់ទៅដល់ភរិយារបស់ខ្ញុំជាម្ដាយរបស់គេប្រាប់ថាអូនឯងឃើញកូនរបស់យើងនេះគឺពិតជាល្អមែនពិតជាក្មេងដែលល្អកូនដែលល្អមែនពីព្រោះពេលដែលភ្ញៀវមកគឺគេសួរភ្ញៀវហើយយកទឹកជូនភ្ញៀវដោយខ្ញុំមិនបានប្រាប់នោះទេអញ្ចឹងពេលខ្ញុំប្រាប់ភ្ញៀវទៅទេគឺខ្ញុំប្រាប់បែបហ្នឹងដដែលគឺពីមុខគេហ្នឹងឯង Another way to improve their ability to have relationship with people is to encourage them to be with their friends after school. វិធីមួយទៀតដែលយើងអាចបង្កើនឲ្យគាត់មាននៅចំណងទាក់ទងល្អជាមួយនឹងអ្នកដទៃនោះគឺតាមរយៈការដែលយើងជំរុញឲ្យគាត់ពេលដែលគាត់ចប់ពីកិច្ចការងារសាលារៀនគឺគាត់អាចជួយនៅជាមួយនឹងមិត្តភ័ក្តិរបស់គាត់អីខ្លះចឹងទៅ They said it is great, when your children visit their friends. គាត់ថាអ្នកខ្លះគាត់ថាអស្ចារ្យមែនទែនពេលដែលគាត់ទៅលេងឬក៏គាត់ទៅលេងមិត្តភ័ក្តិរបស់គាត់ពេលណាមួយនោះ Because they're not in the home to make noise and to make a mess. បាទអញ្ចឹងពុកម្ដាយខ្លះគាត់ថាដោយសារតែកូនទៅលេងមិត្តភ័ក្តិរបស់គេបាត់អញ្ចឹងកូនមិននៅផ្ទះដើម្បីធ្វើកិច្ចការងារដែលរញ៉េរញ៉ៃរំខានទេ But if it is even much better if their friend come to visit them in our house. បាទប៉ុន្តែទីពិតទៅទៀតគឺរឹតតែប្រសើរទៅទៀតកូនរបស់យើងដែលយើងអាចតាក់ទាញឲ្យគាត់ជាបុគ្គលដែលតាក់ទាញមិត្តភ័ក្តិរបស់គេ
មកលេងផ្ទះរបស់យើងផ្ទាល់នោះ It costs a lot more money, you know, in terms of French fries and hamburger and such. អញ្ចឹងគឺអាចធ្វើឲ្យយើងចំណាយច្រើនដែររឿងខ្ទង់ចំណាយដូចជាយើងទិញម្ហូបអាហារឬក៏បាយទឹកឬក៏ដូចជានំអីជាដើម But the benefit is 10 times better. បាទប៉ុន្តែយើងចំណាយប៉ុណ្ណឹងមែនបើពេលដែលមិត្តភ័ក្តិកូនរបស់យើងគេមកលេងប៉ុន្តែអត្ថប្រយោជន៍ដែលយើងទទួលបានពីការដែលមិត្តភ័ក្តិរបស់គេមកលេងគឺច្រើនជាទីបំផុត Once we can check about their behavior, what they do together. បាទមួយគឺយើងអាចសង្កេតមើលទៅលើទង្វើឬក៏ការនិយាយគ្នាគេពិភាក្សាជាមួយគ្នានេះយើងអាចដឹងតើវាមានលក្ខណៈខុសគ្នាយ៉ាងដូចម្តេច So when they do something not good, we can correct them. ហើយបើសិនជាគេលេងជាក្រុមជាមួយគ្នាមានអាកប្បកិរិយាណាមួយដែលយើងសង្កេតឃើញថាមិនត្រឹមត្រូវអញ្ចឹងយើងជួយកែលម្អគាត់ Secondly, they will be proud of their family. បាទមួយទៀតគឺអាចធ្វើឲ្យគាត់មានអារម្មណ៍មោទនភាពក្នុងនាមគាត់ជាលក្ខណៈជាគ្រួសារមួយ But don't micromanage the activity too much. បាទប៉ុន្តែយើងជាឪពុកម្ដាយកាលណាគាត់មិត្តភ័ក្តិមកលេងគាត់ត្រូវយើងកុំត្រួតត្រាបង្គាប់វិជាទៅលើអាកប្បការលេងរបស់គេច្រើនពេក Don't make them lose face in front of their friends. ឬមួយសំខាន់កុំធ្វើម៉េចកុំឲ្យគាត់មានការបាក់មុខនៅក្នុងចំណោមមិត្តភ័ក្តិរបស់គេ Otherwise, not only their friend don't want to come to our house, then our son don't want them to come to our house either. បាទហើយមិនត្រឹមតែប៉ុណ្ណោះគឺមិត្តភ័ក្តិរបស់កូនរបស់យើងគេមិនចង់មកលេងលើក្រោយទៀតហើយកូនរបស់យើងគេក៏មិនចង់ឲ្យមិត្តភ័ក្តិរបស់គេមកលេងដែរ If they do something dangerous, of course, we have to stop them. គ្រាន់ថាបើយើងឃើញអាកប្បកិរិយាណាមួយដែលកូនរបស់យើងគេលេងទៅវាគ្រោះថ្នាក់ធ្ងន់ធ្ងរអាហ្នឹងគឺយើងចាំបញ្ឈប់គេ But making a mess, that's normal. That's part of the fun. បាទប៉ុន្តែតាមរយៈការដែលកូនរបស់យើងលេងមានលក្ខណៈរៀងរញ៉េរញ៉ៃបន្តិចអាហ្នឹងគឺមិនមានបញ្ហាទេវាគ្រាន់ជារឿងសប្បាយរបស់គេ For example, they're making aeroplane together from the styrofoam, you know, the white plastic thing, soft plastic. កស៊ូបាទអូខេបាទអញ្ចឹងគឺដូចជាគាត់ដែលគាត់មកលេងគាត់ធ្វើជាយន្តហោះដែលគាត់ធ្វើដូចជាស្នោឬក៏ជាកស៊ូអញ្ចឹងគាត់មកលេងជាមួយគ្នា If you know, if you work under this white pieces of plastic all over the floor. បាទអញ្ចឹងដល់ពេលដែលក្មេងនេះគឺកាត់អានឹងមកធ្វើយន្តហោះគេអញ្ចឹងទៅពេលដែលក្មេងនឹងលេងហើយយើងឃើញអានឹងបរិយពេញនឹងឯងមកកំតិចវាហ្នឹង Don't be angry. Let them have their fun. បាទអញ្ចឹងគឺយើងកុំខឹងឃើញម្ដងពីរដងអញ្ចឹងយើងកុំខឹងព្រោះឲ្យគាត់លេងមកសប្បាយទៅ But afterward, you said, okay, boys or girls, you know, now we have to tidy up. បាទអញ្ចឹងគឺយើងថាពេលដែលគាត់លេងហើយយើងថាអូខេឥឡូវកូនទាំងអស់គ្នាឬក៏ក្មួយទាំងអស់គ្នា So all of them picking up things and don't expect them perfect. We can clean the rest later, but make sure they clean most of them, put in the rubbish bin, and that's a lesson. បាទឥឡូវគឺយើងចាប់ផ្ដើមសម្អាតបរិស្ថានទាំងអស់គ្នាអញ្ចឹងគឺគាត់ចាប់ផ្ដើមចូលរួមម្នាក់បន្តិចអញ្ចឹងទៅប៉ុន្តែមិនសម្អាតបានល្អទាំងស្រុងនោះទេប៉ុន្តែយ៉ាងហើយវាជាមេរៀនមួយដែលគាត់បានយកសម្រាមទៅដាក់នៅក្នុងធុងហើយ If you do it well, it's actually more effective if you teach a group of children than teach one. បាទបើមិនយើងធ្វើបែបនេះវាកាន់តែមានប្រសិទ្ធភាពល្អប្រសើរទៅទៀតជាការដែលយើងបរៀនគាត់ជាលក្ខណៈជាក្រុមប្រសើរជាងការដែលយើងបរៀនគាត់ម្នាក់ម្ដង Because if you teach one, it's a personal. But if you teach the other, it's quite a neutral. ដល់ពេលយើងមកយើងបរៀនហៅម្នាក់មកប្រាប់គាត់ចឹងទៅអាចថាហ្នឹងគឺជាលក្ខណៈជាបុគ្គលប៉ុន្តែបើយើងនិយាយទូទៅហ្នឹងគឺអត់មានទៅប៉ះពាល់ទៅដល់បុគ្គលណាម្នាក់ទេ We have to teach our children they must be proud of themselves, they must consider themselves important. បាទអញ្ចឹងមួយទៀតគឺយើងត្រូវបរៀនទៅដល់កូនប្រុសស្រីរបស់យើងគ្រប់រូបឲ្យគាត់មានមោទនភាពរីករាយជាមួយនឹងអ្វីដែលខ្លួនឯងមាន But they must also learn that everybody else is important in this family. បាទហើយក៏យើងត្រូវបង្រៀនគាត់ឲ្យគាត់យល់ដែរថាយើងសំខាន់រីឯសមាជិកដទៃទៀតនៅក្នុងក្រុមគ្រួសាររបស់យើងក៏សុទ្ធតែសំខាន់ដូចគ្នា Making a lot of noises, turning the radio on, it's fine. But think about other people. បាទអញ្ចឹងការដែលយើងបើកចម្រៀងឬក៏យើងស្ដាប់វិទ្យុដែលមានសំឡេងលឺវាមិនមែនជារឿងបញ្ហាទេវាជារឿងមួយដែលគួរឲ្យសប្បាយប៉ុន្តែយើងត្រូវរៀនគិតទៅដល់សមាជិករបស់យើងដទៃទៀត The tool we use for this is OPV. OPV. បាទឧបករណ៍ទៅលើសកម្មភាពទៅលើបញ្ហានេះទៅលើចំណុចនេះគឺយើងហៅថា OPV. When they did something, make noises or something like that, I just said, OPV, please.
បាទអញ្ចឹងដល់ពេលដែលកូនរបស់ខ្ញុំណាម្នាក់គេធ្វើទង្វើដែលមានការរំខានទៅដល់សមាជិកដទៃអ្នកដទៃនៅក្នុងគ្រួសារអញ្ចឹងខ្ញុំគ្រាន់ប្រាប់គាត់ថាអូខេយើងអនុវត្ត OPV អូខេ OPV is other people view បាទ OPV នេះគឺ other people view មានតែយើងទៅគិតអំពីទស្សនៈរបស់អ្នកដទៃ It's okay to have fun but think about what other people think about this អញ្ចឹងគឺយើងគិតអំពីរឿងសบายៗនេះសម្រាប់ខ្លួនយើងរួចគឺល្អហើយប៉ុន្តែនៅត្រង់ចំណុចនេះយើងក៏ត្រូវគិតដែរថាតើយើងធ្វើអញ្ចឹងអ្នកដទៃដំណើរការអព័ត៌មានដែលគាត់ត្រូវធ្វើយ៉ាងម៉េចនោះគឺគាត់យល់ដល់ខ្លួនឯងកែលម្អ So all the time they start thinking about other people in every part of their life គ្រប់ពេលវេលាដែលគាត់ចាប់ផ្ដើមបន្តិចម្ដងគឺគាត់រៀនគិតអំពីអ្នកដទៃនៅក្នុងជីវិតរបស់គាត់ជាបន្តបន្ទាប់ But if I say turn the television down please that's only that បាទបើសិនជាខ្ញុំប្រាប់ថាបတ်ទូរទស្សន៍ភ្លាមបတ်ទូរទស្សន៍ភ្លាមពេលនោះគឺគ្រាន់តែសម្រាប់ពួកគាត់ម្នាក់នេះតែប៉ុណ្ណោះ And that's not very empowering បាទហើយលក្ខណៈបែបនេះមិនមែនជាលក្ខណៈមួយដែលថាយើងបានពង្រឹងអំណាចអ្វីទៅដល់កូនរបស់យើងទេ 2-3 years old the language start to change បាទពេលដែលកូនរបស់យើងមានអាយុ2ទៅ3ឆ្នាំភាសាចាប់ផ្ដើមផ្លាស់ប្ដូរ This is my toys បាទគាត់ថានេះជាប្រដាប់លេងរបស់ខ្ញុំ This is my mommy នេះជារបស់ម៉ាក់របស់ខ្ញុំ So they start to understand the word I and mine បាទអញ្ចឹងគាត់ចាប់ផ្ដើមយល់ទៅលើភាសាទៅលើពាក្យថាខ្ញុំរបស់ខ្ញុំ They start to become selfish បាទអញ្ចឹងគាត់ចាប់ផ្ដើមមានគំនិតបែបអាត្មានិយមហើយ That's normal បាទនឹងគឺជាដំណាក់កាលដែលធម្មតា But we cannot let them continue this way បាទប៉ុន្តែយើងមិនអាចបន្តឲ្យគាត់មានគំនិតបែបហ្នឹងជាបន្តទៅទៀតទេ Otherwise they become unsuccessful បាទបើមិនដូច្នោះទេជីវិតរបស់កូនរបស់យើងនៅថ្ងៃអនាគតគាត់បែរជាបរាជ័យវិញ Because nobody likes selfish person បាទពីព្រោះនៅក្នុងសង្គមនៅក្នុងជីវិតគ្មាននរណាម្នាក់ដែលចូលចិត្តមនុស្សដែលមានគំនិតអាត្មានិយមទេ One of the best way to help our children to build relationship is teach them how to resolve conflict វិធីមួយទៀតដែលយើងអាចបង្រៀនទៅដល់កូនរបស់យើងឲ្យគេទទួលបាននូវភាពជោគជ័យគឺតាមរយៈការដែលយើងឲ្យគាត់ចេះអំពីរបៀបនៃការដោះស្រាយទំនាស់នៅក្នុងក្រុមរបស់គាត់ So teach them how to resolve win-win អញ្ចឹងគឺបង្រៀនគាត់អំពីរបៀបនៃការដោះស្រាយទំនាស់បែបឈ្នះឈ្នះ This is the story I often tell in the opera sequence បាទនេះគឺជារឿងដែលខ្ញុំតែងតែលើកឡើងមកនិយាយនៅក្នុង opera sequence 8 children discover that the father bought 4 bananas បាទកូន8នាក់នៅក្នុងគ្រួសារដឹងថាឪពុកមកពីធ្វើការហ្នឹងទិញចេក4ផ្លែ So they rush to get this banana but only the 4 big one got bananas and the other 4 start crying ពេលដែលកូនទាំង8នាក់ឃើញចេកគឺរត់បុកក្បាលគ្នាទៅដើមចេកតែម្ដងអាធំដៃវែងជើងវែងវាទៅដើមបានម្នាក់មួយ And the older sister said let me facilitate win-win ពេលដែលកូនយូមឆ្លោះគ្នាទៅបងស្រីក្នុងចំណោមនោះថាអូខេឥឡូវបងប្អូនទាំងអស់គ្នាឥឡូវទុកឲ្យបងសម្របសម្រួលរកដំណោះស្រាយឈ្នះទាំងអស់គ្នា The older brother laughed he said win-win that's not realistic បាទបងប្រុសមួយនោះគឺនិយាយថាដំណោះស្រាយឈ្នះគឺមិនអាចធ្វើបានទេ In life somebody have to win somebody have to lose បាទនៅក្នុងជីវិតគឺត្រូវតែមានអ្នកឈ្នះត្រូវតែមានអ្នកចាញ់អញ្ចឹងហើយ The older sister said why don't we try it បាទពេលនោះបងស្រីក៏និយាយថាបងហេតុអីក៏យើងមិនសាកល្បងសិនទៅ If it doesn't work we can try something else បាទបើឃើញថាវាមិនបានផលចាំយើងរកមធ្យោបាយផ្សេងបង So everybody agrees បាទពេលនោះសមាជិកទាំង8នាក់ហ្នឹងគឺឯកភាពគ្នា So the sister said we have to have rules បាទពេលនោះបងស្រីក៏និយាយថាដើម្បីយើងអនុវត្តបានយើងត្រូវមានច្បាប់ជាមុនសិន Rule number 1 everybody must participate បាទច្បាប់ទី1គ្រប់គ្នាគឺចូលរួម Rule number 2 mistake is okay បាទច្បាប់ទី2កំហុសត្រូវបានលើកលែង Rule number 3 let's delay the judgment until we implement it whether it's successful or not បាទច្បាប់ទី3សូមពន្យាការវិនិច្ឆ័យរហូតដល់ពេលដែលយើងបានចប់សពគ្រប់